កម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនោមមកគេមន្ទីរព្យាបាលថ្មីបច្ចុប្បន្នបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតអសតគីណាលគីណាលមួយសម្រាប់ការជួយចុកចាប់មួយគីណាលក្របសម្រាប់ជួយចុកចាប់ពេលមករដូវស៊ីម៉ង់អូតរឹងមាំថាទេជាអមតៈនិងរមណីយដ្ឋានណាតាយ៉ាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នក អរុនសុស្ដីលោកលោកស្រីនិងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយរបស់វិទ្យុបារាំង AFE នៅវេលានេះម៉ោង7ព្រឹកកម្មវិធីព័ត៌មានដោយអឹមរចនាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាក់ថាកម្ពុជាថៃកំពុងរួមគ្នាដោះស្រាយបញ្ហាពលករលីកាដូចេញផ្សាយរបាយការណ៍ពីរដ្ឋកម្មនៅកម្ពុជា ភូមិមេដបំផ្លាញអាភៀនពីតាមតន្លះជានិមិត្តរូបបាតុភូតអែលនីញ៉ូនិងបណ្ដាលឲ្យមានគ្រោះរាំងស្ងួតនិងទឹកជំនន់នៅចុងឆ្នាំ2014នេះអេរីស៊ីក្នុងឱកាសទិវាអន្តរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនដែលប្រារព្ធធ្វើឡើងនៅខេត្តព្រះហមិសិលមិញនៅឯកោះពេជ្រលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រាប់ឲ្យដឹងថាទោះបីជាភាគីថៃចាប់បញ្ជូនពលករខ្មែរដោយមិនប្រាប់មុនក៏ដោយក៏កិច្ចសហការដោះស្រាយបញ្ហាពលករនៅត
nếu tại chi bánh hạ đau của cục nổi lỡ xin rắp dùng nẹ thầm lông phí phía ký em của chiều thầy. Thay anh chị xa thì ra nạc chỉ lược đồng bốn, ông bí bánh hạ bồ lô có nổi thay phá hỏi. Lúc này dụng đặt một tay hồn sáng, bàn hào ca chặt bằng chung bồ lô có khám ai đòi tọc rõ hỏi, nâng đòi mình bàn chung đồng nâng chỉ môn nít, thay chiếc cả ta chạy đoan đặt thùm thiền mũi, đè rốt thập bị bà cầm của chiếc trâu đọc xài. Nơi khốn sẵn riêng tôi đang chứ năm, phi phôn đạo mùi. Dương miên phải dì chuyên trăm tay phẩm an phôn, rư phẩm an mơm nhé, tay phẩm nó đại phía khá lụt. Phần tay lớn ní, cứ khốn mà tháng ngày, miên tháng ngày khá lạc miên tầm đó buôn mơm nhé. Ngay chẳng đồn phô là co là bỏ dư. Đấy, thì cái thay bàn đất xâm rọc mà, hai màn bàn chun đầm đang chìa môn, hỏi phía kỳ cam phụ chỉ. Lúc này dụng rạc mình trầy, bạn cao xa xa đó là nhà thô tiền ơ, rùm tiếng sẵn cung xì vớt đường sắp bà đọc sử dụng nìa nìa, rộp tiếng bạc nửa dụ bài phóng, để bạn rùm chùm này đọc sai cả ta chạy đón đặt thùm thịnh nít bán chuộc chì. Chẳng nát có đòi lúc ả ảnh thá, kể chạy hạ bạc bạc ca rồi viên bạc kê chàng bí, nếu cái bàn tỏ thứ, đàm bầy đọc sai bà nhà hát bồ lọc cò. Kể chạy bạc bạc ca nít, miền nấy thư giang ná ôi bồ lọc cò khai tiền ơ, để chlòng đàn châu trực thư ca trong tực đầy thái, khai từ chiếc bồ lọc cò sọc chụp bạc. Việc kỳ thay nâng bất mạnh ở miền cồng hôn nôm bồ lô có được phương ca đầy khó chức bắp tiệt lời. Trong này ở việc kỳ Campuchia Vĩnh, còn phương xâm rùl ở bồ lô có được bọc luôn ban trật tuôn ai chứ xa sọc chức bắp đầy nghỉ rùl, chạp rõ hát nâng không đầm lại thầu. Lúc này dụ đoạn mình trấy ban mình chia ở cửa xuống hẹp tí, bùng rí cà rìa lấy thù lịch khách chóng đáy nâu khăn khách xâm khánh, nâng chiên tập bác cà rìa lấy thù lịch khách chóng đáy cực khách tầm mặt đón nâu biết khẳng mục, lịch khách chóng đáy để mình ẩm lấy trân chạy bút đà la bà nót xâm rạp cháy rụp thọt. Giang này có đói, lúc này dụ đoạn mình trấy hôn sáng ban ẩm biểu níu ở bút lạc cò tàng ốc, cô thể xoay nhỏ cả nghiệp nông sốc và sở chiến tàu cao vật tỷ. Chỉ lại tốt cho nâng cả rì côn ở bí bạ ra chế rộ bỏ rạch thập bí bá. Nông cáp đo cả nghiệp chung bồ lạc rộ bọc luôn. Bỏ mốc rạch thập bí bá bạc cả nằm nách bán bình dồn thà. Bỏ tế chỉ chân nông ả diên có bán bình chung bồ lạc rộ thuộc các nâu ế cao vật tí đối chân nhiệt đài. Xung mừng chạy thà, rồi hốt mặc đồn biển ní. Miên bồ lạc rộ khmai chiên và phê pram mơ nẹ hơi để thay chấp bình chung ở trò lập mộng vĩnh. Nông nụ bồ lạc rộ mùi chùm nuôn khmiên đầy thư sai nụ tì. Lúc này dụ rộng một trái ảnh ảnh thá, rồi xung càng nghe cầm phụng đọc sai càng nghe chung phụ kì. Lúc cậu ban ông biểu níu ở đọc bọc dô thịa thái, đọc lên bồ lạc rộ khmai mùi chùm nuôn để trâu ban chập luôn nụ ở trò lập mộng vĩnh phoảng đá. Đôi lúc bên chạy thà, bồ lạc rộ tràng nút, rõn tài chánh bảo kế cái con nọ. กระทรวงการเงินนั่งบรรดาบรรดาวิจิตรเวชบานเจงสิกเรประกาศจุนดำนังอัมพีดำเนินการกำลังปลุกการการเงินในขนมสตรอเบอร์รี่หุ่นสักเรียกริสทันทำเมียนสตรอเบอร์รี่ดอกเตยเชียงมวยเมินประมวยปอนกันไหลสำหรับประชีพรอดพิเศษปลุกก็ได้เติบโตตลอดบ่อปีปฏิทัยดำใบพัดดาวปอนดำเมียนหนึ่งช่วยดาวไรสไฟรับการเงินในขนมประเทศประกอบด้วยสวัสดิภาพบรรดาลึก ตู้สภาพประเทศไทยประโมนึงสับใส่ปอดเมียนในตีแผงเงียจิตมุกระบอนการเงียบ้านมันเจ็ดแท้การประดาการเงียเชียงมวยเมินกันไหลนี้มันตอนอาชัยตอบตัวนำรายการการเงียระบบปฏิบัติหนึ่งปลุกกอกขมายในหลายตี
ដោយឡែករបាយការណ៍ដែលអានដោយលោកកែកំយ៉ានប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននៅក្នុងឱកាសទិវាអន្តរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននៅថ្ងៃប្រហមម្សិលមិញបានបង្ហាញថាក្នុងឆ្នាំ2013កន្លងមកនេះសមត្ថកិច្ចបានបង្ក្រាបបទល្មើសគ្រឿងញៀនចំនួន 800 ប្រាំពីរភាគរយខតខ្លួនជនសង្ស័យបានជាង 1,800នាក់ការឡើងពីក្បៀសសាមសិបបួនភាគរយក្នុងនោះមានករណីដែលស្ថិតក្នុងទ្រង់ទ្រាយធំនិងស្ថិតក្នុងសកម្មភាពបណ្ដាញមានការចាត់តាំងឆ្លងដែនចំនួន 46 ក្រុមនិងមានជនល្មើសចំនួន 90នាក់រដ្ឋសភាកម្ពុជានៅថ្ងៃប្រហមម្សិលមិញបានពិភាក្សានឹងអនុម័តសេចក្តីព្រាងច្បាប់ចំនួន 4គឺសេចក្តីព្រាងច្បាប់ស្តីពីបច្ចុប្បន្នរវាងកម្ពុជានិងវៀតណាមសេចក្តីព្រាងច្បាប់ស្តីពីផែនការយុទ្
ដែលបានបង្កើតឡើងដោយអាជ្ញាធរទាំងអស់រួមទាំងសង្គមស៊ីវិលនិងសហគមន៍រោងស្ដារផ្លូវរត់ភ្លើងទាំងនៅក្នុងរាជធានីភ្នំពេញនិងមកពីបណ្ដាខេត្តមួយចំនួនផងនៅព្រឹកថ្ងៃប្រហែល20ថ្ងៃនេះបានប្រមូលផ្ដុំគ្នានៅមុខធនធានគីអភិវឌ្ឍន៍អាស៊ីADB ដើម្បីទាមទារឲ្យធនធានគីនេះសងសំណងបន្ថែមនិងដោះស្រាយបញ្ហាប្រឈមមួយចំនួនទៀតដល់ពួកគេការប្រមូលផ្ដុំគ្នានេះបានកាត់ឡើងក្រោយពីរដ្ឋាភិបាលនិងធនធានគីADBមិនបានដោះស្រាយផ្ដល់សំណងនិងលក្ខខណ្ឌរស់នៅសមរម្យដល់ពួកគាត់វ៉ាន់សុគន្ធារីកាគឺនៅម៉ោង 8:00 ព្រឹកប្រជាពលរដ្ឋក្នុងគ្រោះទាំងនេះប្រមាណ 700នាក់បានប្រមូលផ្ដុំគ្នានៅពីមុខធនធានគីអភិវឌ្ឍន៍អាស៊ីADBនៃជិតវិមានឯករាជ្យ ជាការប្រមូលផ្ដុំដើម្បីដាក់ញត្តិទាមទារឲ្យធនធានគីនេះផ្ដល់សំណងបន្ថែមនិងដោះស្រាយបញ្ហាប្រឈមមួយចំនួនទៀតដល់ពួកគេលោកស៊ីនវិរៈតំណាងប្រជាពលរដ្ឋក្នុងសហគមន៍ទួលសង្កែបានថ្លែងថាប្រជាពលរដ្ឋក្នុងគ្រោះមកជួបជុំគ្នានៅពេលនេះគឺដើម្បីដាក់ញត្តិដល់ធនធានគីអភិវឌ្ឍន៍អាស៊ីADBដោះស្រាយបញ្ហាប្រឈមមួយចំនួនដល់ពួកគេបញ្ហាទាំងនោះរួមមានដូចជាសងប្រាក់បន្ថែមដល់ពលរដ្ឋដែលរងគ្រោះស្ដារហ
ប្រជាពលរដ្ឋរងីបានចោទប្រកាន់ធនាគារអភិវឌ្ឍន៍អាស៊ីADB ថាមិនបានគោរពទៅតាមគោលនយោបាយរបស់ខ្លួនដែលបានសន្យាជាមួយប្រជាពលរដ្ឋក្នុងការដោះស្រាយផលប៉ះពាល់ដោយសារគម្រោងស្ដារផ្លូវរថភ្លើងនេះតំណាងប្រជាពលរដ្ឋមួយរូបទៀតគឺអ្នកស្រីរស់បុប្ផាបានបន្ថែមថាក្រុមប្រជាពលរដ្ឋដែលកំពុងរងគ្រោះបានតវ៉ាទាមទារស្វែងរកដំណោះស្រាយតាមរយៈការដាក់ញត្តិមកធនាគារអភិវឌ្ឍន៍អាស៊ីADBនេះអស់រយៈពេល4ឆ
ដោយសារតែមានការប្រឆាំងនឹងរដ្ឋាភិបាលនិងសហគមន៍ជាតិដែលបានបង្កើតការប្រឆាំងនឹងរដ្ឋាភិបាលដោយសារតែមានការប្រឆាំងនឹងរដ្ឋាភិបាលនិងសហគមន៍ជាតិដែលបានបង្កើតការប្រឆាំងនឹងរដ្ឋាភិបាលនិងសហគមន៍ជាតិដែលបានបង្កើតការប្រឆាំងនឹងរដ្ឋាភិបាលនិងសហគមន៍ជាតិដែលបានបង្កើតការប្រឆាំងនឹងរដ្ឋាភិបាលនិងសហគមន៍ជាតិដែលបានបង្កើតការប្រឆាំងនឹងរដ្ឋាភិបាលនិងសហគមន៍ជាតិដែលបានបង្កើតការប្រឆាំងនឹងរដ្ឋាភ
đâm nàng bởi chiếc bộ trung ngôn bà mùi rút cho chuốc đâm bây đại nhất, nâng cho cha xoay rốt đâm bà xài. Hồi cơ bị chuốc cho mùi đâm nàng bởi chiếc bộ tàng ổn ní, ổ rì dạp bê chương bày mong còn là rùi mốc, thì nè kì áp vô đá dì ADB, bàn tụ dốc xâm nà rộ bọc bởi chiếc bộ rốt, nàng bày dốc tớ bị phía xa cho mùi ổn ra khỏi xuống, hồi xoay giá tha, nâng đo đâm nâng đo bởi chiếc bộ rốt vinh, nơi khai tì phạm bì cả đà. Nì bà tăng cả bình chế ở đơn rộ bọc lục xin về rác. Bạn tốt bị chụp cho mỗi bộ thiên tình yêu kỳ ạ vọt ASEAN ADB bởi trăm nơi Campuchia, lục Eric Sidwin. Số mình chạy thá, cả bộ mốc đông tòa và rộ bọc bởi chiếc bộ rộng cửa đại xa công rốt là phơi rồi phương lý. Có mình cả chỗ ruộng bình nhập hôn bằng cọ, nâng khuôn mơ bị lục vọng bởi, bộ thiên xe mà công bởi chiếc thập tài kết này sẽ kết cả bộ phòng phòng đài. Hỏi có mình phòng đài nơi vọt mình ở nhà thô, nâng con xoay nơi sốc rộ bọc xa là khăn đồn bình chế trả nét. Có bất tài mình mến ổng phương hằng xa, rửa các bà tổng kịch nghiên áo mùi bàn cát lăng nổi tùy. Thôn nghiên kia phụ vật là gì ADB, cả vì mà sân mến, bàn bọc cát bằng cát mùi nị thị Trust Fund thamay mùi, đảm bày gom trọ đoàn cả ảnh vật bà chạy cả vị trí, đạt bằng phê xa thiết cả bồn tiết nơi bà tế cầm bông áp hiệu vật đã chia xe mà chết rồi bạc luôn. Chia mùi nị thị thamay, đà rõ thay bà chú bón nâng chui chi chùm nuôi ở sân nón, nông rồng vùng tự prạ chất đập rạp bày lên đề là tại lại ông ca lý cả đô nơi ngày tiêu phê bà mùi mít nàm sân mến đã chia tị vi ân rã chết ca phía chân rồng cửa nơi ông bơ tư rôn nạ cắm. Bạn chênh xa rạp bài ca mùi rạp bạc luôn mình chạy thà, ông bơ tư rôn nạ cắm nơi Campuchia lươi nạ tổ, cư mình bàn thoi chốt nụ tì. Cả việc đâm tuột tê rưu đào chỉ đám, cư trời bàn pra chỉ rưu rưu. Hai cầm phương đầm bóng chưa đầm bóng đáy nâng đầm bóng chó,
ជាឧបករណ៍សម្រាប់ធ្វើទរណកម្មសុនមេសាជូនព័ត៌មានលម្អិត ការវាយដំទាត់ផ្ទះឬដាវជារឿយៗរហូតដល់សន្លប់និងហូរឈាមដោយប្រើកំភ្លើងនិងដំបងឆក់ជាដើមនេះជាអំពើទរណកម្មដែលអង្គការលីកាដូបានលើកឡើងថានៅតែបន្តកើតឡើងនៅក្នុងពន្ធនាគារកម្ពុជាដដែលក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនចំថ្ងៃទី2អន្តរជាតិការពារជនរងគ្រោះនៃអំពើទរណកម្មអង្គការលីកាដូបានបញ្ជាក់ថាมันមានសញ្ញាអំពើទរណកម្មទៅលើជនជាប់ពន្ធនាគារឬជនសង្ស័យមានការផ្លាស់ប្តូរជាក់ស្ដែងគួរឲ្យកត់សម្គាល់ក្ន
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនិងប្រធានាធិបតីថ្មីនៅកម្ពុជាបើតាមរបាយការណ៍របស់អង្គការលីកាដូជំរងគ្រោះមានទាំងស្រ្តីនិងអនិច្ចជនលោកអមសំអាតអ្នកសម្របសម្រួលបច្ចេកទេសស៊ើបអង្កេតនៃអង្គការលីកាដូបានបញ្ជាក់ថារបាយការណ៍នេះគឺដើម្បីក្រានរំលឹកទៅដល់រដ្ឋាភិបាលកម្ពុជាក្នុងគណៈដែលអំពើទីរនកម្មនៅតែបន្តកើតឡើងជាដដែល សូមបញ្ជាក់ជូនថាកម្ពុជាកាលពីឆ្នាំ2007បានផ្ដល់សច្ចានុមត្តរបស់អង្គការសហប្រជាជាតិដើម្បីទប់ស្កាត់អំពើទុរនកម្មនិងអំពើឃោឃៅផ្សេងទៀតបើតាមលោកអមសំអាតដដែលចម្លើយរបស់ជនសង្ស័យណាមួយដែលបានកើតឡើងចេញពីការធ្វើទុរនកម្មនោះគឺមិនគួរត្រូវបានចាត់ទុកថាជាចម្លើយសម្រាប់ដាក់បន្ទុកនោះទេ អគ្គនាយកពន្ធនាគារនៃក្រសួងហត្ថលេខាលោកគួយប៊ុនសនបានឆ្លើយតបយ៉ាងខ្លីថារបាយការណ៍របស់អង្គការលីកាដូនេះគឺមិនពិតនោះទេហើយអ្នកជាប់ពន្ធនាគារទាំងជាង 16,000 នាក់នៅកម្ពុជាគួរបង្កើតមជ្ឈមណ្ឌលសុវត្ថិភាពដើម្បីព្យាបាលនិងស្ដារនីតិសម្បទារបស់ជនជាប់ទោសដែលត្រូវបានធ្វើទារុណកម្មហើយណែនាំជាដាច់ខាតរដ្ឋមន្ត្រីពន្ធនាគារកុំឲ្យប្រើប្រាស់អំពើទារុណកម្មនិងមិនត្រូវចាត់ទុកចម្លើយដែលចេញពីការធ្វើទារុណកម្មជាចម្លើយដាក់បន្ទុកសំខាន់នោះទេ បាឡុងប្រាក់ខ្យល់ក្តៅដែលបានធ្វើដំណើរឆ្លងកាត់ប្រទេសចំនួនជាង100មកហើយឥឡូវនេះបានមកដល់ប្រទេសកម្ពុជាដើម្បីផ្សព្វផ្សាយពីសិទ្ធិរបស់កុមារនិងរៃអគ្គិថវិការសម្រាប់ការងាររបស់អង្គការ UNICEF នៅទូទាំងប្រទេសកម្ពុជានេះបានអង្គការ UNICEF នៅថ្ងៃទី26ខែមិថុនាម្សិលមិញយើងផ្ដើមព័ត៌មានអន្តរជាតិនៅប្រទេសភូមាអញ្ញាធិបតេយ្យភូមាបានដុតកំទេចអភិជនចំនួន2តោនកន្លះនៅថ្ងៃម្សិលមិញ ការបំផ្លាញអភិជនត្រង់ទីធំប៉ុណ្ណេះក៏ដោយក៏មានការប៉ះពាល់ដល់លំដាប់ថ្នាក់ពិភពលោករបស់ភូមាដែលជាប្រទេសនាំអភិជនចេញធំជាងគេទីពីរបន្ទាប់ពីអាហ្វហ្គានីស្ថានដែរយោងតាមសម្ដីរបស់បុគ្គលិកទទួលខុសត្រូវអង្គការប្រយុទ្ធប្រឆាំងនឹងថ្នាំញៀនប្រចាំការនៅភូមាលោកថានីក្រន្តជាការសម្ដែងឲ្យបង្ហាញឲ្យឃើញថាភូមាខិតខំទប់ស្កាត់ការផលិតអភិជនមកពិសីជូនព័ត៌មានពិសា នៅភូមិមានចំការដាំអភិជនមិនតិចជាង5000700ហិកតាទេដែលទំហំនេះកើនឡើងជារៀងរាល់ឆ្នាំយោងតាមសម្ដីរបស់តំណាងអង្គការប្រយុទ្ធប្រឆាំងគ្រឿងញៀនម្នាក់នៅឆ្នាំ2013កន្លងទៅការផលិតថ្នាំញៀននៅភូមិមានការកើនឡើងយ៉ាងខ្លាំងមិនដែលធ្លាប់មានលោកថាឆ្នាំ2014នេះក៏មានការកើនឡើងខ្លាំងណាស់ដែរបើទូទៅជាពេលនេះលោកនៅពុំទាន់មានទិន្នន័យច្បាស់លាស់ក៏ដោយ លោកថាន់គីងមុងដែលជាអ្នកតំណាងភ្នាក់ងារប្រយុទ្ធប្រឆាំងគ្រឿងញៀនភូមិបានមានប្រសាសន៍ថាដោយសារតែភូមិមាននៅមិនទាន់ដោះស្រាយចំនួនជាមួយក្រុមជនជាតិភាគតិចនៅរដ្ឋឆានទើបរដ្ឋាភិបាលនៅមិនទាន់អាចទប់ស្កាត់ការផលិតអាភៀនទាំងស្រុងឲ្យមានប្រសិទ្ធភាពសូមបញ្ជាក់ថារដ្ឋឆានគឺជារដ្ឋមួយដ៏ធំនៅតំបន់ភ្នំភាគខាងជើងប្រទេសភូមារដ្ឋនេះមានជនជាតិភាគតិចជាច្រើនក្រុមរស់នៅហើយដែលរបបកសិកម្មចម្បងគឺការដ
ដែលអាញាធររដ្ឋភូមិបំពេញកាតព្វកិច្ចក្នុងការកាត់បន្ថយការផលិតអភៀនប៉ុន្តែទន្ទឹមនឹងនោះមានមន្ត្រីក្នុងជួររដ្ឋាភិបាលភូមិខ្លួនឯងផ្ទាល់ដែលបានឆ្លៀតឱកាសជំរុញការផលិតអភៀននិងថ្នាំញៀនផ្សេងៗដោយបានប្រព្រឹត្តអំពើពុករលួយខុបខិតជាមួយឈ្មួញប្រទេសថៃដែលជាប្រទេសក្បែរខាងមានអ្នកសេវគ្រឿងញៀនដ៏ច្រើនលើសលប់ ថ្នាំញៀននៃគេប្រើភិកច្រើនជាងគេនៅប្រទេសថៃគឺមេតាមហ្វេតាមីនដែលជាថ្នាំញៀនឆ្នៃចេញពីអាភៀនថ្មីៗនេះអាញាធរថៃបានដុតកំទេចថ្នាំញៀនប្រមាណជា3តោនដែរ
ដែលត្រូវបានគេរកឃើញក្រៅពីការបាត់បង់ដីសម្បត្តិនិងការជួញដូរគ្រឿងញៀនឲ្យបានក្នុងប្រទេសថៃ យោធាកូរ៉េខាងត្បូងនៅខេត្តព្រះបរមសិលមិញបានបដិសេធមិនដោះលែងទាហានម្នាក់ដែលបាញ់សម្លាប់សហជីវិន 5នាក់របស់ខ្លួនកាលពីយប់ថ្ងៃសៅរ៍នៅក្នុងបន្ទាយដែលស្ថិតនៅជាប់ព្រំដែនជាមួយកូរ៉េខាងជើងនោះទេនេះពលរដ្ឋលីមអាយុ 28 ឆ្នាំដែលបានបាញ់សម្លាប់ទាហានប្រាំនាក់និងធ្វើឲ្យរបួស 7នាក់នៅក្នុងអង្គភាពទ័ពក្នុងខេត្តកាំងវុនត្រូវបានក្រុមយោធាតាមចាប់ខ្លួនបាននៅថ្ងៃច័ន្ទខណៈគេព្យាយាមបាញ់
ការពិធីថ្ងៃទី22ឧសភាកន្លងទៅត្រូវបានធ្វើឡើងដោយមានគម្រោងការទុកជាមុនក្នុងគោលដៅកម្ចាត់ក្រុមលោកថាក់ស៊ីនចាញ់ពីអំណាចការចេញមុខបដិសេធនេះត្រូវបានធ្វើឡើងក្រោយពីលោកធូសេបធឿសុបានមេដឹកនាំបាតកោប្រឆាំងនឹងរដ្ឋាភិបាលបានធ្លុយមាត់ប្រាប់អ្នកកសិកម្មថាលោកធ្លាប់បានពិភាក្សាជាច្រើនលើកជាមួយមេតបអំពីការដណ្ដើមអំណាចតាមរយៈរដ្ឋប្រហារនេះ ការព្យាកររបស់អង្គការឧតុនិយមអន្តរជាតិបង្ហាញថាលទ្ធភាពដែលអាចកើតមានបាតុភូតអែលនីញ៉ូអាចនឹងឈានឡើងដល់80%នៅចុងឆ្នាំ2014នេះអង្គការឧតុនិយមអន្តរជាតិបានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃប្រហ័មម្សិលមិញក្នុងពេលធ្វើសន្និសីទកាសែតមួយនៅទីសាខារបស់ខ្លួននៅទីក្រុងហ្សឺណែវប្រទេសស្វីសយើងស្ដាប់មុំពីសេមរងទៀត ការពីខែមេសាកន្លងទៅអង្គការឧតុនិយមអន្តរជាតិបានចេញសេចក្តីប្រកាសមួយរួចមកហើយថាបាតុភូតអែលនីញ៉ូអាចនឹងកើតមានឡើងនៅពាក់កណ្ដាលឆ្នាំនេះតែពេលនេះក្រុមអ្នកជំនាញឧតុនិយមបានចេញសេចក្តីសន្និដ្ឋានមួយទៀតថាបាតុភូតអែលនីញ៉ូអាចនឹងកើតមាននៅក្នុងកម្រិតគួរឲ្យព្រួយបារម្ភនៅចុងឆ្នាំនេះអ្នកនាំពាក្យរបស់អង្គការនេះបានបញ្ជាក់ថាមានប្រទេសមួយចំនួនបានចាប់ផ្ដើមត្រៀមខ្លួនរួចទៅហើយពីការមកដល់នៃបាតុភូ
ដែលត្រូវបានគេរកឃើញនៅតាមតំបន់ណានិងត្រូវទទួលរងការប៉ះពាល់ដោយសារប៉ះទភូតនេះនៅឡើយទេព្រោះគេនៅពុំទាន់ទទួលបាននូវទិន្នន័យច្បាស់លាស់គូបញ្ជាក់ថាប៉ះទភូតអេលនីញ៉ូគឺជាប៉ះទភូតធម្មជាតិមួយដែលនាំឲ្យមានគ្រោះរាំងស្ងួតនិងទឹកជំនន់ធ្ងន់ធ្ងរនៅតាមតំបន់មួយចំនួនប៉ះទភូតនេះបណ្ដាលមកពីការឡើងកម្ដៅនៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកដែលកម្ដៅនោះនឹងបង្កជាចំហាយកម្ដៅទៅលើលំហអាកា
ដែលវាឆ្លងកាត់ហើយអាចបង្កជាខ្យល់ព្យុះឬភ្លៀងធ្លាក់ជាគំហុក ពលគឺតំបន់ខ្លះមានភ្លៀងធ្លាក់បង្កជាទឹកជំនន់ឯតំបន់ខ្លះទៀតជួបគ្រោះរាំងស្ងួតក្តៅហួតហែង បាតាមការប៉ាន់ស្មានរបស់អ្នកជំនាញបាតុភូតនេះកើតឡើងពីចន្លោះពី2ទៅ7ឆ្នាំម្ដងកន្លងមកបាតុភូតនេះបានកើតឡើងកាលពីចន្លោះឆ្នាំ2009និង2010យោងតាមសម្ដីរបស់លោកម៉ាក់ស្ដីលីប្រធានផ្នែកភិកកអូតុនិយមបាតុភូតលើកនេះអាចនឹងមានផលប៉ះពាល់ធ្ងន់ធ្ងរដល់តំបន់ជាច្រើនបាតុភូតនេះក៏ជាឥទ្ធិពលផងដែរទៅលើការកើនឡើងនៃកម្ដៅផែនដីគូផ្សំជាមួយនឹងការកាប់បំផ្លាញព្រៃឈើដែលមានទូនីតិស្រូបយកឧស្ម័នកាបូន
ដែលត្រូវបានគេរកឃើញនៅសម្រាប់ដាក់បន្ទុកនោះទេដែលត្រូវបានគេរកឃើញនៅសម្រាប់ដាក់បន្ទុកនោះទេដែលត្រូវបានគេរកឃើញនៅសម្រាប់ដាក់បន្ទុកនោះទេដែលត្រូវបានគេរកឃើញនៅសម្រាប់ដាក់បន្ទុកនោះទេដែលត្រូវបានគេរកឃើញនៅសម្រាប់ដាក់បន្ទុកនោះទេដែលត្រូវបានគេរកឃើញនៅសម្រាប់ដាក់បន្ទុកនោះទេដែលត្រូវបានគេរកឃើញនៅសម្រាប់ដាក់បន្ទុកនោះទេដែលត្រូវបានគេរកឃើញនៅសម្រាប់ដាក់បន្ទុកនោះទេដែលត្រូវបានគេរកឃើញ
នេះនៅមិនរាប់ទាំងការរីករាលដាលនៃជំងឺឆ្លងផ្សេងៗដែលកើតមានឡើងនៅពេលដែលមានសីតុណ្ហភាពក្តៅហួតហែងឬទឹកជំនន់ដូចជាជំងឺអាសន្នរោគឬជំងឺគ្រុនចាញ់ជាដើម ស្របពេលដែលវិទ្យាសាស្ត្រមានការជំនឿនការព្យាករណ៍បាតុភូតធម្មជាតិកាន់តែមានភាពច្បាស់លាស់ការព្យាករណ៍ទុកមុននេះនឹងអាចអនុញ្ញាតឲ្យប្រទេសទាំងអស់ត្រៀមខ្លួនចាត់វិធានការទប់ស្កាត់ឬបន្ធូរបន្ថយផលប៉ះពាល់ដើម្បីជួយដល់ប្រជាពលរដ្ឋខ្លួនតែទោះជាយ៉ាងណាមានតែបណ្ដាប្រទេសដែលមានលទ្ធភាពនិងមានធនធានគ្រប់គ្រាន់តែប៉ុណ្ណោះដែលអាចចាត់វិធានការប្រកបដោយប្រសិទ្ធភាព ប្រទេសក្រីក្រហើយបារម្ភថាភិបាលខ្វះឆន្ទៈទៀតនោះប្រជាជនមានតែសង្ឃឹមលើមេតែប៉ុណ្ណោះប្រទេសបារាំងបានធ្វើការក្រោមរំលឹកដល់បណ្ដាអ្នកវិនិយោគទុនរបស់ខ្លួនឲ្យប្រុងប្រយ័ត្នមិនត្រូវបោះទុនរកស៊ីនៅតំបន់ដែនដីអាណានិគមអ៊ីស្រាអែលទេព្រោះថាបើគិតតាមច្បាប់អន្តរជាតិការកាន់កាប់តំបន់ទាំងនោះពីសំណាក់អ៊ីស្រាអែលគឺជាការខុសច្បាប់ដូច្នេះការធ្វើវិនិយោគនៅតំបន់ទាំងនោះអាចនឹងមានហានិភ័យផ្លូវច
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបង
ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនឹងបានស្ដាប់នាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃថ្ងៃនេះខ្ញុំសុផលលើកឡើងអំពីពលករខ្មែរត្រូវបង់ទាបជាងពលករភូមិ10ដងធៀបទៅនឹងពលករភូមិនៅក្នុងប្រទេសថៃបន្ទាប់មកគឺជានាទីទស្សនព្រឹត្តិការណ៍កម្ពុជាប៉ែនបូណាលើកឡើងថាដល់ពេលដែលអ្នកនយោបាយខ្មែរត្រូវអង្គុយធ្វើការជាមួយគ្នាហើយនៅក្នុងនាទីទស្សនព្រឹត្តិការណ៍ពិភពលោកលោកអ្នកបានស្ដាប់ផ្សេងពីណាឆ្លើយតបនឹងសំណួរថាតើហេតុអ្វីបានជាអាមេរិកហាមឃាត់ការនាំប្រេងចេញទៅលក់នៅក្រៅប្រទេសនាទីទស្សនសាព័ត៌មានរៀបចំជូនដោយវ៉ាសំណប់និងជំរំចាប់កម្មវិធីរបស់យើងលោកអ្នកបានស្ដាប់នាទីបទយកការរៀបចំដោយអែមមៀកនិយាយអំពីបច្ចេកទេសបំផ្លែងបណ្ណសារឲ្យទៅជា Digital កំពុងធ្វើនៅកម្ពុជាព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃបន្ទាប់ពីបានកិច្ចប្រជុំជាមួយភ្នាក់ងារបញ្ជូនពលករទៅក្រៅប្រទេសកាលពីដើមសប្តាហ៍នេះក្រសួងការងារបានចេញសេចក្តីជូនដំណឹងមួយដែលបានបញ្ជាក់ថាក្រុមហ៊ុនភ្នាក់ងារបញ្ជូនពលករទៅក្រៅប្រទេសចំនួនជាង40ក្រុមហ៊ុនត្រូវបានក្រសួងការងារកំណត់ឲ្យសម្របសម្រួលធ្វើបែបបទដល់ក្រុមពលករខ្មែរស្របច្បាប់ទៅធ្វើការនៅប្រទេសថៃក្នុងនោះពលករម្នាក់ត្រូវបង់ប្រាក់ចំណាយលើសេវាសរុប49ដុល្លាររួមមានប័ណ្ណពលករកម្ពុជាទៅធ្វើការនៅបរទេសចំនួន10ដុល្លារថ្លៃលិខិតឆ្លងដែន4ដុល្លារទិដ្ឋាការការងារនៅស្ថានទូតថៃប្រចាំប្រទេសកម្ពុជា20ដុល្លារប្រាក់សហុយធ្វើដំណើរទៅកាន់ក្រុងប៉ោយប៉ែត10ដុល្លារនិងប្រាក់អាហារតាមផ្លូវធ្វើដំណើរចំនួន5ដុល្លារសូមសាស្ត្រាចារ្យរបស់ខ្ញុំសុផលដូចតទៅជុំវិញបញ្ហានេះមានមតិផ្សេងៗគ្នាជាពិសេសក្រុមហ៊ុននាំពលករទៅក្រៅប្រទេសបានលើកឡើងពីចំណុចវិជ្ជមាននិងអវិជ្ជមានយោងទៅតាមតក្កវិករណ៍របស់ពួកគេលោកអនប៊ុនហៈនាយកក្រុមហ៊ុននាំពលករទៅប្រទេសថៃ Topman Power ចំពោះប្រាក់ដែល49ដុល្លារនេះខ្ញុំគិតថាវាជាតម្លៃមួយដែលទាបបំផុតប្រសិនបើយើងធ្វើការគ្រាន់តែយើងធ្វើការប្រៀបធៀបទៅប្រទេសជិតខាងយើងដូចជាប្រទេសឡាវឬក៏ប្រទេសភូមាដែលចូលមកធ្វើការនៅប្រទេសថៃដូចគ្នានៅប្រទេសភូមាពលករគាត់ត្រូវតែចំណាយលុយអស់ 15,000 បាតសម្រាប់ដើម្បីឲ្យបានភាពស្របច្បាប់ធ្វើការនៅក្នុងប្រទេសថៃតែតម្លៃ 15,000 បាតនេះមានតម្លៃរហ័សរហែនឹង500ដុល្លារអាមេរិកដូច្នេះយើងឃើញថាពជាពលរដ្ឋខ្មែរយើងដោយសារតែមានការយកចិត្តទុកដាក់ពីរាជរដ្ឋាភិបាលកម្ពុជាជាពិសេសគឺក្រសួងការងារនិងបណ្ដុំដាជីវៈលោកបានមានថាគិតគូរដល់បញ្ហានេះឃើញថាតម្លៃជាងទៀតជាងគុំនីរហូតទៅដល់បាត់បង់តែទីភ្នាក់ងារនាំពលករមួយចំនួនទៀតបានមើលឃើញថាវាពិបាកនឹងប្រព្រឹត្តទៅរួចណាស់ចំពោះការកំណត់តម្លៃដែលពួកគេមើលឃើញថាមិនមានការចំណេញតរតែសោះសម្រាប់ក្រុមហ៊ុនលោកទូចសរុនមន្ត្រីគ្រប់គ្រងមជ្ឈមណ្ឌលក្រុមហ៊ុន Cambodia Labor Supply ឲ្យដឹងដែរថាតើវាតែខ្ញុំបានគិតយើងដាក់ទៅអត់រួចទេបងខាងក្រុមហ៊ុនរងចាំសមាគមអក្រាហ្នឹងក៏ថាប្រជុំគ្នាហើយនឹងនិយាយគ្នាថាត្រូវមានជំការយ៉ាងម៉េចដោយសារយើងនៅក្រុមសមាគមបងបើសិនណា49ដុល្លារហ្នឹងឃើញថាខាងរដ្ឋាភិបាលគាត់កំណត់តម្លៃជាក់ស្ដែងតែគាត់កំពុងធ្វើប៉ាសពតគាត់អាចបានទុកតម្លៃចំណេញឲ្យខាងក្រុមហ៊ុនទេតម្លៃហ្នឹងគឺទៅតម្លៃជាក់ស្ដែងបើសិនណាកំណត់យក49ដុល្លារបើថាក្រុមហ៊ុនអត់មានផលចំណេញសោះអូសាខ្ញុំនិយាយរឿងការងារទឹកទុកតម្លៃ49ដុល្លារសូម្បីឲ្យម៉ូតូ2មួយសន្លឹកក៏យើងអាចធ្វើបានផងអត់មានសល់លុយអីបន្តិចទេដើម្បីការងារបន្តិចទួតតែនៅសល់ហ្នឹងវាអត់មានបុគ្គលិកជាន់ខ្ពស់បម្រើការងារនៅក្រុមហ៊ុននាំពលករទៅក្រៅប្រទេសមួយចំនួនទៀតដែលសូមមិនបញ្ចេញឈ្មោះចែករំលែកយោបល់ផ្ទាល់របស់ពួកគេផងដែរថាក្រុមហ៊ុននាំពលករមិនអាចទទួលបានតាមបទបញ្ជាថ្មីរបស់ក្រសួងការងារហ្នឹងទេខ្ញុំបានចូលរួមប្រជុំផ្ទាល់ពីថ្ងៃមុនហ្នឹងហើយរដ្ឋាភិបាលហាក់ដូចជាចង់និយាយថាកាន់ជើងម្ខាងអញ្ចឹងមិនមានចិត្តជាអ្នកកីឡាករឬក៏ជាអ្នកសិល្បករទេនៅខាងពលករធ្វើឲ្យប៉ះពាល់ខាងរឿងនយោបាយគាត់ច្រើនយើងគាត់ពិចារណាពីរឿងនយោបាយគាត់មិនបានពិចារណាពីរឿង business ទេអញ្ចឹងតម្លៃ49ដុល្លារហ្នឹងតើក្រុមហ៊ុនពលករហ្នឹងគេបានស្អីជាផលលាភហ្នឹងបាទអានឹងជាបញ្ហាធ្ងន់ហើយនាំពលករទៅប្រទេសថៃហ្នឹងគេមិនតម្រូវឲ្យកាត់ប្រាក់ខែពីពលករទេហើយគាត់ឲ្យខាងក្រុមហ៊ុនហ្នឹងសុំទៅរាជរដ្ឋាភិបាលថៃឬក៏ក្រុមហ៊ុនដៃគូនៅខាងថៃឲ្យលក្ខណៈដូចទិញពលករខ្មែរបងជាមួយគ្នានេះលោកយ៉ាណាវុធនាយកប្រតិបត្តិអង្គការខារ៉ាមកម្ពុជាដែលមានភារកិច្ចតាមឃ្លាំមើលការរំលោភសិទ្ធិពលករចំណាក់ស្រុក
ថ្លែងស្រដៀងគ្នាទៅនឹងក្រុមហ៊ុននាំពលករផងដែរថា តម្លៃ 40 ដុល្លារហ្នឹងវាពិបាកនឹងឲ្យក្រុមហ៊ុនជ្រើសរើសពលករកម្ពុជាទទួលយកណាស់ហេតុអីដោយសារបកបោកការរស់ស៊ីបើក្រុមហ៊ុនបានក៏ត្រូវតម្កល់លុយប្រាក់ 100,000 ដុល្លារឲ្យនៅគណនីក្រសួងការងារណាហើយគាត់ចំណាយទៅលើថ្លៃទឹកថ្លៃភ្លើងថ្លៃលិខិតតាមផ្សេងៗទៀត ហើយនឹងការបើកការិយាល័យសាខាតាមខេត្តតាមក្រុងទៀតអញ្ចឹងបើសិនជាគាត់មិនមានចំណេញអំពីពលករនោះទេគឺគាត់ពិបាកនឹងទទួលយកនិលក្ខខណ្ឌហ្នឹងណាអញ្ចឹងខ្ញុំគិតថាយុទ្ធសាស្ត្រនេះវាជារឿងមួយពិបាកក្នុងការអនុវត្តលើកលែងតែថៅកែនៅប្រទេសទទួលហ្នឹងព្រមចិញ្ចឹមចំណាយផ្សេងៗទៀតទាំងចំណាយបានអនុញ្ញាតការងារចំណាយទៅលើការពិនិត្យសុខភាពរួមទាំងចំណាយផ្សេងទៀតមកឲ្យខាងក្រុមហ៊ុនបើដូចនេះទេក្រុមហ៊ុននៅស្រុកខ
ដែលត្រូវបានគេរកឃើញនៅសម្រាប់ដាក់បន្ទុកនោះទេដែលត្រូវបានគេរកឃើញនៅសម្រាប់ដាក់បន្ទុកនោះទេដែលត្រូវបានគេរកឃើញនៅសម្រាប់ដាក់បន្ទុកនោះទេដែលត្រូវបានគេរកឃើញនៅសម្រាប់ដាក់បន្ទុកនោះទេដែលត្រូវបានគេរកឃើញនៅសម្រាប់ដាក់បន្ទុកនោះទេដែលត្រូវបានគេរកឃើញនៅសម្រាប់ដាក់បន្ទុកនោះទេដែលត្រូវបានគេរកឃើញនៅសម្រាប់ដាក់បន្ទុកនោះទេដែលត្រូវបានគេរកឃើញនៅសម្រាប់ដាក់បន្ទុកនោះទេដែលត្រូវបានគេរកឃើញ
คือติดซ้อนตัวเองนี่คือตำไรนี่คือใจมันครบเลยสำหรับตอนแต่รถไอจัดซาตัวคลุนตัวบอกตัวละครยืนตามไปอัดบ้านเพียบสอบสิบบ้านโดยจีขนมกาเทอร์เนอร์บ้านเธอการีกาปิดนึกสกปรกเพียบเนอร์ประเทศไทยคืออัดครบเลยก็ตอนใต้เราเพียบไปชราดเราบอกไอดอมรอนไตรกระทรวงการีโลกบ้านเมียนประสาทาจมนายแตงอ่อนนี่เราสั่นบ้านในโยจุเนอร์ประเทศไทย จ้องบานปุลกอกัมพูชีตะเทือกาในโยจุในประเทศไทยลูกเคยแต่จูเจงในจมนายแต่อันนี้สำหรับปุลกอกัมพูชีเปลี่ยนจากการนอนปุลกอกแต่กลายเป็นไอเทียรมเพิงทากรมหุ้นอาจหนึ่งบัตรเวียประชมหนึ่งลำนอกซ้ายระบบรัฐบาลในปีนี้ ก็ประเทศอังกฤษประเทศเวียดนามประเทศบังกลาเทศประเทศเนปาลประเทศพูมีอะไรใส่ที่นั่นเป็นอะไรก็จะเอาไปช่วยการในการประเทศคือปลกรอนอังกฤษนั่นเองจะกลายเป็นบังตอนมาครึ่งคนให้มันเรียนการจัดระเบียบปลกรอนไปผู้ค้าขมายขมายที่เนี่ยเราไอ้กระบวนปลกรอนที่เนี่ยบังจุดปลกรอนของไอ้บ้านจึงปัญหานั้นขมายยุ่งไปครบทีประเทศใดไปมันอาจจะตัวยอดบ้านการประมวลปลกรอนกระบวนปลกรอนประชมมุกเหมือนกับบัตรเครดิตอ่ะต่อยครูนไอ้จำบัตรจะแนะนำของเด็ก บัตรเครดิตในตัวนายดีพูดในตัวการจีมุ่งเน้นในโลกยานาวดในยุองการคารัมโยธาเพราะสั้นมาเพียกีกรมหุ่นอาจจะตัวโยบานคือจีออกกับมุ้ยได้อาจช่วยติดดาวปลกรอกไม้ได้กลมปุ้งประชมจีมวยนังปัญหาอดการเงียบถือโยตำไรกับตอนนั้นคือยมบารอมทาคลายกรมหุ่นติดบ้านหนึ่งตัวโยบานจะเลยตำไรตอนนั้นนะวีเลนตายรัฐบาลลูกอาจคือจี สักที่สุดเอากรมคนปิดในไอ้มวยเป็นเหมือนไทยจีนนะคนไปรอสั้นบากรมคนลูกอาจจะตัวโยบานให้โจรมจมในจมวยรถขับปีบากรรมปีชี้อันนี้ก็ชี้จมิดละอได้แต่ยื่นตลอดม้อยยื่นออกได้คืนบัตรไฟปัญหาวิบัติไอ้ดูชนะที่เชียงอันนี้พิจารณาชาวโตเป็นนังตำรวจกาหรือว่าปุลกอได้กำปองกายไปชมมุกแต่นังเพียบอัดการเงียบซื้อ ให้หนึ่งพอตักบวบเซ็งเซ็งยืนต้นสุดท้ายยืนกลุยบารอมคลายใจการเช่นกันในจุดหนึ่งคลายเกิดฟื้นมาได้เยอะเต๋อหอยก็ไปจอบตัววิ่งเจอกระซาจะมีปัญหาเซ็งเซ็งเกิดการลางปีกราวนี่นะลูกตุ่ยสารนมองปีกรมหุ่นแคนาเดียเลเบอร์สปลายในสังคมการจะใจเคลียร์มาลองเทียบจมวยสมาคมตีแผนเงียนอมปลกอตะกราวประเทศดำไว้สไวน์รอกาสำหรับสำรวนหน้ามวยได้ทั่วอกรมหุ่นอาจมีลมหนึ่ง จมวยนังการยกดำไหลเท้าปีกาจุยตะดอลปลกอเตยทเวก้าหรือประเทศไทยสลบฉบับทางกรมวนกิจการแต่บางจุกจมคือกับปีไงจุกจมหนึ่งสูงการเงี้ยในกินเราฟีตาวาได้บรรทัดโดยอัดเป็นบานตัวละท้อนแบบการตาวานั่นนะทางนี้มีกลุ่มโรคจุกถึงเมื่อครั้งสถานะตำรวจสมาคมไอ้เรื่องกิจการเนี่ยนะได้กำหนดดำไหลน้ำเพื่อทำไปเสนอการต่อท้าวบ่าวเป็นต่อท้าวบ่าวก่อนที่นัดเมืองหลังไปนี่นะกรมวนยังไม่ค่อยห่วงไงนี่เจอแต่บัตรเวียทั้งสองนั่นเองไอ้อัดเป็นดำนาการว่างอ
ដំណាងក្រុមហ៊ុនផ្សេងទៀតជឿថាការកំណត់នេះអាចទៅរួចលុះត្រាតែសហគ្រាសថៃត្រូវការចាំបាច់កម្លាំងពលកម្មខ្មែរបាទអត់មានក្រុមហ៊ុនណាធ្វើបានទេបាទខ្ញុំ
phơi nó khang thai cái lòng móc thêm đắng ấy thà ta thôi phải giỏi xây để thay cái ai mò dương ấy để dương thể là cắt cái phôi là co mà với bà thà thay thay đồ thay phê nó kịch quạt của bang phôi là co khang dương kia bà không tinh tinh cái phôi là co bị mai dương anh nó bị ai tới bị dài nhá bà ta kia mình đi một mong tinh tới cái tới để tinh thì ba ai cầm bốn cái cắt cái phôi là co với mình cầm bốn thôi bán thì vui thì ham đây là thay ba rồi chân khang nhóm viên nhẹ mà chắc chỉ bốn chưa được nhưng thay nhóm chưa được bạn tại sao được nhóm anh mình thôi thì mấy ai khang thái kia đây là ai dương đó thì ai đây thay cái ai ជួយយើងបានលក្ខណៈខាងផ្នែកទឹកធការនៅខាងថៃទេសូមបញ្ជាក់ថាដោយអនុវត្តតាមច្បាប់អញ្ញាសឹករបស់យោធាថៃដែលបានធ្វើរដ្ឋប្រហារការពីចុងខែមុនពលករខ្មែរខុសច្បាប់រហូតមកដល់ពេលនេះមានចំនួន 2,900ដុល្លារសម្រាប់ពលករម្នាក់ក្នុងការចំណាយចេញទៅធ្វើការនៅប្រទេសថៃដោយស្របច្បាប់កម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនោមមកគេមន្ទីរព្យាបាលថ្មីប្រចាំបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតអសតគីណាលគីណាលមួយសម្រាប់ការឈឺចុកចាប់មួយគីណាលក្របសម្រាប់ឈឺចុកចាប់ពេលមុខរដូវស៊ីម៉ង់អូតរឹងមាំថាទេជាអមតៈនិងរមណីយដ្ឋានណាតាយាជាឋានសួគ៌ត្រូពិច
ដោយឈើលើសាធារណមតិជាតិនិងអន្តរជាតិគណៈបកប្រឆាំងទាំងពីរគូតែដល់ពេលអង្គុយធ្វើការជាមួយគ្នាក្នុងរដ្ឋសភានោះនៅមិនទាន់បានផ្ដល់ផលដោយការរំពឹងទុកនៅឡើយទេដោយសារតែគណៈបកប្រឆាំងទាំងពីរមិនអាចអង្គុយធ្វើការជាមួយគ្នាក្នុងរដ្ឋសភាបានវិបត្តិនយោបាយរយៈពេលមួយឆ្នាំកន្លងទៅនេះបានបង្ហាញច្បាស់ហើយថាគ្មានអ្នកណាទទួលបានផលចំណេញទេដោយឈើលើសាធារណមតិជាតិនិងអន្តរជាតិគណៈបកប្រឆាំងទាំងពីរគូតែដល់ពេលអង្គុ
ដែលបានបង្កប់ពីក្រោយយ៉ាងណូន លោកគឺការប្រួយបារម្ភខ្លាចធ្លាក់គោលទៅវិញរបស់បព្វប្រឆាំងនៅពេលចូលអង្គុយក្នុងរដ្ឋសភាជាមួយគណៈបព្វប្រជាជនកម្ពុជាការប្រយ័ត្នប្រយែងអំពីបញ្ហានេះក៏មិនមែនគ្មានហេតុផលនោះដែរដើម្បីយល់ពីបញ្ហានេះគេអាចងាកមើលក្រោយបន្តិចរហូតមកទល់នៅឆ្នាំ1994កម្ពុជាស្ថិតក្នុងបរិបទមួយដែលអ្នកឈ្នះជាវីរៈជនឬអ្នកចាញ់ជាជនក្បត់ជាតិ ទស្សនៈនេះត្រូវបានគេអនុវត្តនៅរៀងរាល់ពេលដែលមានការផ្ដួលរំលំរបបដឹកនាំនយោបាយដោយប្រើកម្លាំងអាវុធប៉ុន្តែស្ថានភាពបានប្រែប្រួលចាប់តាំងពីការបោះឆ្នោតលើកដំបូងកាលពីឆ្នាំ1994កាលសម័យពូលគឺគូបដិបត្តិនយោបាយអាចអង្គុយធ្វើការជាមួយគ្នាបាននៅក្រៅការបោះឆ្នោតប៉ុន្តែកាលនោះដោយសារតែអ្នកនយោបាយខ្មែរនៅមិនទាន់ស្មត់ទៅនឹងទម្លាប់បែបថ្មីនេះនៅឡើយ មិនយូរប៉ុន្មានចំនួនក៏បានឆាប់ឆេះឡើងជាថ្មីរហូតដល់ការផ្ទុះអាវុធដាក់គ្នាកណ្ដាលទីក្រុងកាលពីថ្ងៃទី5ទី6កក្កដាឆ្នាំ1994កៅសប្រាំពីរចំនួននេះហើយដែលធ្វើឲ្យកម្លាំងទ័ពរបស់ហ៊ុនសែនពេជ្របាក់រៀបដល់ដីគ្មានសេសសល់អ្វីទៀតឡើយមិនត្រឹមតែកម្លាំងទ័ពប៉ុណ្ណោះទេគណៈបរិជានយោបាយមួយនេះក៏បានស្រុតជួបប្រជាប្រិយភាពជាបន្តបន្ទាប់ រហូតដល់បាត់បង់ទីតាំងចូលជើងទាំងស្រុងនៅក្នុងរដ្ឋសភានៅក្នុងអាណត្តិថ្មីនេះជាទូទៅគេច្រើនទៅនាំគ្នាស្ដីបន្ទោសថាមកពីធ្វើរដ្ឋាភិបាលចម្រុះជាមួយគណៈបកប្រជាជនកម្ពុជាទើបនាំឲ្យហ៊ុនសែនបាត់បង់អស់ប្រជាប្រិយភាពអញ្ចឹងហើយបានជាកុំថាឡើយដល់ទៅធ្វើរដ្ឋាភិបាលចម្រុះសូម្បីតែបង្ហាញភាពស្និទ្ធស្នាលជាមួយគណៈបកកណ្ដាលអំណាចក៏អ្នកនយោបាយប្រឆាំងខ្លាចបាត់បង់ប្រជាប្រិយភាពនោះដែរ តាមពិតទៅហេតុផលនេះមិនខុសទេប៉ុន្តែវាមិនមែនជាហេតុផលតែមួយគត់ដែលកំណត់ជោគវាសនារបស់ហ៊ុនសែនពេជ្រនោះឡើយ
xung cùng khách thả. À vậy để kì cụ riêng sốt bị bảo vật giả đầy nốt cử. Tu sân nạ chô khí mình cho. Bạn bằng cao ở miền bắp bạc thua xong sức khí này. Vì chúng nón mũi từ chúng nón mũi mình chạy chọc. Cùng nông xong sức này hơi. Đây bằng đào ở bụng khỏi cửa hóm. Cặp xung lập đạch bụi. Nẹ nà để kì cho bảo cánh thái chì khả mạng. Tí bằng phật. Chỉ vật bộ rạch máy sốt trong rộp liền nẹ. Trâu bàn cắt xâm lập, giang ác dự tỷ thó, cậu biết cho bọc cánh, rư con tài chi ca xoắn xây, tha chi chôn khắp bọt. Nghĩa tôi mới bàn đá bật tìm chuyện lươn vĩnh. Nẹ nè dô bái bật thuộc bởi chỉ một bí cả nạp bạc đền niên nền ca bật tươi khi nè gọi đói. Có bộ kích ai thư ca chỉ mới khi nè bàn đài. Mình tâm tài bật nó. Cá bật tìm ông ná cho riêng nẹ chanh nhằng nẹ chanh nào chanh nào. Có miễn phiếp rồi lún, đòi cá chập đầy khi nè rồi lẹ. Hỡi bộ kỷ, ai cho đồn nâu chỉ mùi khí đòi sắc ở nông rồng mà nế, nâng nóng sạch đáy thay thân nâu. Đôi chứ này, ca vị vọt mà dụ bài trong khói ní, vì cô ta chỉ ở ca lỡ, để nhẹ mà dụ bài thăm mái, riêng sốt bắt bị sao lỡ lỡ thẻ lúc. Đàm bấy cò sang phiếp sắc ở nông rồng mà nế, đó là bật vị chiếc, nâng bật chỉ chún, chi chiếng ca bằng to bật bình ní khám xa máu, đàm bấy tự thoại bật giói khả nạp bạc. Và giảng tiếp, xâm rắp đồn nạc ca ประเทศประยุทธ์พิบนโยบายตุ่มน้องจิมมันอัศรัยคลั่งตุ่มเลือกการบังคับเพียบที่สตรอสลับรู้จิมวยคณิตเต้ปัญไตวิปประเฮลที่อัศรัยจิสำคัญตุ่มเลือกกู้นโยบายนึกตุสนาวิสัยเวนชไงระบบกนักปั่นในมวยในมวยจรังจริงกระหดมาต้นของปีนี้กนักปั่นทมทมได้กำปองจะไปเจียงอย่างไรคณิหักบ้านบังคับแต่กู้นโยบายจิปุ่มมก ตามระยะการสัญญาดอกไซปัญหาบรรทอนบรรทอนหรือมวยกับดอลพอลประโยชน์พลิ้มดอลเน็ตบอชนอตดังใบเตะทิ้งก้ากลมตัวปนไตกระนั้นปะในอยู่ใบอย่างนุ๊กมันเศร้าจิตบ้านบังหายปีตุสนาวิสัยเวนชไงนึกมันชูใบดอกนอมประเทศตามใบทมัยซีดีไลน์นู่นเลยโดยฉะนั้นดอลปีเลยเดี๋ยวนี้ในอยู่ใบขมายตรูอังกุยทัวร์การจมูกคณีหายกึดกู้อัมพีตุสนาวิสัยเวนชไง Ấy bàn trởn, chiến ca bùi bà rõm, tay ẩm phí bà chìa bà dịp chân bùi mực. Chết nạ, bà tư ca phí phúc lụt. Ca bì đam sắp đà ní, rọt thà bị bàn ảm rích, tượp những bàn xâm rách bình thu bình thôi mực vĩnh, nơi ca hàm khuất ca nôm bê hình ảm rích tên lụt nơi cài bà tì. Chỉ bầm ràng để bàn đã chênh ở dạ bê chất xa dịp chăm bạc hời. Ta mình đam hạt ở vầy khác đã nôm ở ảm rích, đã bầm ràng lời ca nôm chênh bê tư cài bà tì bạp ní, nhưng sẽ đạp ca bình dơ rồi bà xinh đi nè. สหรัฐอเมริกาคือจีประเทศได้ผลิตเปรย์จานจีนกี่ลำดับที่ 3 ในเรื่องผู้บุกลุกบนตอกปีรัสเซียนึกอาหรับอิสราเอลก็ปัญไตอ้อเรียกเปรย์ประมาณที่ 40 ชั่วโมงหายได้ลำริบันดัชบัตห้ามคนมันเอาเงินการนำเปรย์จังติดกราบประเทศเราตกเปรย์ระบบล้วนสำหรับตายปลาปลาในครองสระการห้ามคดการนำจังเปรย์เติบโตประเทศตะบันดัชในเปรย์กระดาษตุสวัตชั่วโมงปั๊มประบุโดยเจ็ดสับในกราฟที่มีบัตรที่สับเปรย์ผู้บุกลุกในชั่วโมงปั๊มประบุโดยเจ็ดสับใบ อวัยวะบางจะประดามแล้วเนื้อไข่ตัวล่าชั่วโมงมือปอมประบุโดยเจ็ดสบายเนื้อเป็ดได้ซีรีส์นั่งเอจิปได้มีการคอนโทรลปีบันอาปฏิอารับบันบ้านการวิประหาตัวเลือกอิสราเอลมันเอาอิสราเอลสังเกตสัญชาติไม่เรียกอิสราเอลนั่งอารับได้แก่เอาชุมพทสังเกตย่อมกี่ปัวสังเกตนี้บ้านมันดาวเอาทีปซาเปรย์อันตรายเจ็ดเติร์มจูบมจูรุตหายให้บันท้ายไปเลยนู่นติดบรรดาประเทศอาหรับได้สมบูรณ์เปล่งบานมุ่งมอดขณีสำหรับดำหลังไทยเปล่งพร้อมแต่งกับบรรทอยก้าวน้อมใจเปล่งเฉาดำมิจิการชลายตอบแต่หนังการลูกได้รับสหรัฐอเมริกได้โจลจูอิสราเอลในครุ่นสังเกตย่อมกี่ปุ่นีดำไหลเปล่งเฉาในลูกกิบซ่าอันตรายจิตกับมันการล้างมุ่ยคนหนังบุญให้มังกรตัวจีพอลปะปอลอย่างทุนถงอตัดสินใจกับสหรัฐอเมริกเนื่องประเทศสัมพันธ์มันนี่บัตรกิบซ่าเปล่งอย่างเป็นนู้ บ้านฝ่ออิสราเอลอเมริกเพื่อดังครูนำปีจำนวนสายระบบอเมริกในโครงการประชุมมุกนั่นประเทศได้ยกเปรย์ทวีจีอาวุธให้ดิฉันหายบัญชีอเมริกคัดค้อมบังการสกรรมเพียบบ่มเปรย์ในยีนเลือดตึกได้ครูนไอ้ก็ปฏิบัติการดักเจนในนโยบายมุ้ยทำเปรย์ในเลือดตึกได้อเมริกคือตกสนับแต่ปราบปรับต่อครูนแต่ปนน้อได้มันอันยะเอามีเปรย์มุ้ยดำหนาแนวเตรียมนำเจนแต่กลายประเทศนู่นดีก็ปัญไตการหามขอดการนำเจนเปรย์นี้ฝ่อหลังสนับแต่เปรย์ใช้ปนน้อ จำนายผลิตภัณฑ์เปรย์ได้จำรันเจงตีเปรย์ชาวเวงโดยเจเปรย์สังหรือเปรย์ยนห้อจีดามกีอาจนำเจงตัวลุ่นในการประเทศบานไม่อย่างเทียดการหามคอดการนำเจงเปรย์เช้าตระเลือกเลี้ยงจุดพวกการนำเจงแต่การประเทศแคนาดาได้นึกจัดขังประมาณจีสายสับชนามกราวิบัติทีปซาเปรย์ปีผู้บุกลุกให้ในขณะเปิดได้ทีปซาเปรย์อันตรายจิตกบฏตามยิ่งเทียบรุมจู้รุมจู้ในสถาบันเหนืออิระบำรำนำเจงเปรย์หาโดยเจตระบารถทับิบารบาลุโอบามาบนทุ่งมอทอยโมเวนเมนเต้
ដែលក្រសួងពាណិជ្ជកម្មអាមេរិកទើបនឹងបានផ្តល់ការអនុញ្ញាតឲ្យក្រុមហ៊ុនប្រេងអាមេរិកមួយដែលមានមូលដ្ឋាននៅក្នុងរដ្ឋតិចសាស់ធ្វើការនាំចេញប្រេងរបស់អាមេរិកជាលើកដំបូងអ្នកជំនាញខាងទីផ្សារប្រេងយល់ថាវិធានការរបស់រដ្ឋាភិបាលលោកអូបាម៉ានៅពេលនេះអាចជាជំហានមួយដែលអាចឈានទៅបើកផ្លូវកាន់តែធំសម្រាប់ការនាំចេញប្រេងអាមេរិកទៅលក់នៅក្រៅប្រទេស ហើយបរិមាណនាំចេញប្រេងនេះអាចនឹងកើនឡើងមួយទ្វេជាពីរនៅក្នុងឆ្នាំ2018នេះគឺជាដំណឹងល្អមួយសម្រាប់ក្រុមហ៊ុនប្រេងរបស់អាមេរិកក៏ប៉ុន្តែសម្រាប់អ្នកផ្សេងទៀតរួមមានរោងចក្រសហគ្រាសព្រមទាំងប្រជាជនអាមេរិកជាទូទៅវាអាចជារឿងដែលគួរឲ្យព្រួយបារម្ភទៅវិញព្រួយបារម្ភនៅក្នុងហេតុផលថានៅពេលណាដែលមានការបើកទូលាយហើយមានការនាំចេញប្រេងអាមេរិកទៅលក់នៅក្រៅប្រទេសតម្លៃប្រេងនៅអាមេរិកអាចនឹងមានការកើនឡើងគុំចាក់
ក្រៅពីបានកើនឡើងជាច្រើនថ្ងៃកន្លងទៅដោយសារតាវិបត្តិនៅក្នុងប្រទេសអ៊ីរ៉ាក់បច្ចុប្បន្ននេះនៅក្នុងទីផ្សារប្រេងអន្តរជាតិគេកំពុងតែមានការព្រួយបារម្ភគឺបារម្ភខ្លាចក្រុមជីហាត់នៅអ៊ីរ៉ាក់វាកាន់កាប់អណ្ដូងប្រេងឬកាត់ផ្ដាច់ផលិតដឹកប្រេងដែលជាហេតុធ្វើឲ្យសកម្មភាពបូមប្រេងនៅអ៊ីរ៉ាក់ត្រូវគាំងដំណើរការដែលជាហេតុធ្វើឲ្យការផ្គត់ផ្គង់ប្រេងឆៅនៅលើទីផ្សារអន្តរជាតិមានការ
ដែលបានបង្កើតឡើងដោយសហប្រជាជាតិអាមេរិកមកទោះបីជាមិនមានការលុបចោលបំរាមទាំងស្រុងក៏ប៉ុន្តែវាក៏អាចជាដំណឹងល្អមួយដែរជាពិសេសចំពោះប្រទេសដែលពឹងផ្អែកខ្លាំងលើការនាំចូលប្រេងពីបរទេស ទេសនាសាព័ត៌មានរបស់វិទ្យុយើងនៅថ្ងៃនេះជាភារៈរបស់វ៉ាសំណប់តែថ្ងៃនេះសាព័ត៌មានដែលចេញផ្សាយនៅស្រុកខ្មែរចាប់អារម្មណ៍លើព្រឹត្តិការណ៍ខ្លះសូមអញ្ជើញលោកនាងស្ដាប់វ៉ាសំណប់ដោយតទៅចំណាប់អារម្មណ៍ជាសាធារណៈលើដំបូងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើបញ្ហាពលករខ្មែរដែលភាគីថៃបានចាប់បញ្ជូនមកកាន់កម្ពុជាដោយទឹកបាក់ទំនប់និងទំនាក់ទំនងល្អរបស់លោកជាមួយនឹងមេដឹកនាំរដ្ឋ
ដែលត្រូវបានគេរកឃើញនៅសម្រាប់ដាក់បន្ទុកនោះទេដែលបានចេញនៅក្រោមចំណងជើងពីរបន្ទាត់ដែលសរសេរថាចំនួនមនុស្សត្រូវប្រែក្លាយការលំបាកឲ្យទៅជាកលានុវត្តភាពថ្មី កម្ពុជាថ្មីបានស្រង់ប្រសាសន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងនៅក្នុងទីវីអន្តរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនដែលប្រព្រឹត្តនៅឯកោះពេជ្រកាលពីថ្ងៃទី26មិថុនាថាលោកនាយករដ្ឋមន្ត្រីបានស្នើឲ្យមានដំណំថៃបច្ចុប្បន្នគឺលោកប្រយុទ្ធច័ន្ទអូចាពិនិត្យមើលហើយលើកលែងការចោទប្រកាន់ដល់ពលរដ្ឋខ្មែរចំនួន10នាក់ដែលត្រូវអាជ្ញាធរថៃចាប់ខ្លួនកំពុងជាប់ឃុំនៅពន្ធនាគារក្នុងខេត្តស្រះកែវ
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនិងប្រធានាធិបតីថ្មីរបស់កម្ពុជាដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនិងប្រធានាធិបតីថ្មីរបស់កម្ពុជាដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនិងប្រធានាធិបតីថ្មីរបស់កម្ពុជាដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនិងប្រធានាធិបតីថ្មីរបស់កម្ពុជាដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនិងប្រធានាធិបត
ដោយបានស្នើឲ្យមេដឹកនាំប្រទេសថៃលោកប្រយុទ្ធច័ន្ទអូចាលើកលែងការចោទប្រកាន់ដល់ពលករខ្មែរ10នាក់ដែលត្រូវអាជ្ញាធរថៃចាប់ខ្លួនដោយចោទប្រកាន់ថាឆ្លងដែនខុសច្បាប់និងបទខ្លីលិខិត ឆ្លងទៅទំព័រទី6របស់ខ្លួនកាសែតនេះបានស្រង់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីដែលបានថ្លែងនៅក្នុងពិធីដែលមានការចូលរួមពីឯកអគ្គរដ្ឋទូតថៃប្រចាំនៅកម្ពុជាថាសូមឲ្យជំរាបបន្តទៅរដ្ឋាភិបាលថៃដែលមានលោកប្រយុទ្ធច័ន្ទអូចាជាប្រធានក្រុមប្រឹក្សាសន្តិសុខជាតិថៃសូមលើកលែងការចោទប្រកាន់នេះ ជាមួយនឹងការស្នើសុំបែបនេះលោកនាយករដ្ឋមន្ត្រីក៏បានបញ្ជាក់ថានៅថ្ងៃទី1ខែកក្កដាខាងមុខនេះលោកនឹងជួបជាមួយនឹងលោកសេរសៈដែលជាបេសកជនរបស់លោកប្រយុទ្ធច័ន្ទអូចានៅក្នុងជំនួបនេះដែលទំនងជាលោកនាយករដ្ឋមន្ត្រីនឹងលើកឡើងអំពីសំណើនេះតាមរយៈបេសកជនរូបនេះទៅកាន់លោកប្រយុទ្ធច័ន្ទអូចានិងតាមរយៈឯកអគ្គរដ្ឋទូតថៃប្រចាំនៅកម្ពុជាពីចំណុច ចំណុចទី1អ្នកដែលនៅសេសសល់នៅក្នុងប្រទេសថៃហើយត្រូវបានដឹកបញ្ជូនមកជាបន្តបន្ទាប់សូមមេត្តាមើលថែទាំសុខភាពរបស់ពួកគេឲ្យបានល្អនិងចំណុចទី2អ្នកត្រឡប់ទៅវិញដោយមានភាពស្របច្បាប់ត្រូវសម្រួលឲ្យពួកគេត្រឡប់ទៅវិញរួមជាមួយនឹងអ្នកទទួលបានទឹកដីការផងទៅធ្វើការនៅថៃ
ជាមួយនឹងសំណើសុំឲ្យថៃដោះលែងពលករខ្មែររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះដែរក៏សន្តិភាពក៏បានដាក់ចំណងជើងឬសំខាន់នៅថ្ងៃនេះថាបញ្ហាពលករកម្ពុជាសម្ដេចនាយកបង្ហាញខ្លឹមសារលិខិតមេរដ្ឋប្រហារថៃធានាសិទ្ធិពលករខ្មែរ កសែតបានស្រង់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីថ្លែងការពីថ្ងៃមិនសមញ្ញាថាតាមទូលេខរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈគិតត្រឹមថ្ងៃទី22មិថុនាមានចំនួនជាង20,000នាក់ហើយបើគិតមកទល់លំពេលនេះប្រហែលជាការឡើងជាង23,000នាក់យើងទៅចាប់មើលកសែតភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរវិញកសែតបានដាក់ចំណងជើងរឿងនេះដែរតែមិនសូវសំខាន់ថាលោកហ៊ុនសែនឲ្យពង្រីកកិច្ចការយ៉ាងឡាយប៉ាសពតទៅគ្រប់ខេត្តភ
ដែលនៅទូទាំងប្រទេសដើម្បីឲ្យពលរដ្ឋទូទៅងាយស្រួលមករកសេវានេះឲ្យបានទៀតហើយក៏ស្របពេលដែលរដ្ឋាភិបាលកំពុងរៀបចំពលករចំណាក់ស្រុកឲ្យមានឯកសារស្របច្បាប់ទៅធ្វើការនៅប្រទេសថៃចំណែកឯរឿងសំខាន់របស់ភ្នំពេញប៉ុស្តិ៍នៅថ្ងៃសុក្រនេះវិញគឺជារឿងប្រជុំសភានីតិកាលទី5កាលពីថ្ងៃម្សិលមិញកាសែតបានដាក់រូបថតមួយសន្លឹកធំដែលបង្ហាញពីទិដ្ឋភាពនៃអង្គប្រជុំសភាដែលមានចំណងជើងធំនៅខាងក្រោមថា សភាឯកបៈប្រាពេលបួនម៉ោងអនុម័តច្បាប់បានរហូតដល់ទៅ3ភ្នំពេញប៉ុស្តិ៍បានសរសេរថារដ្ឋសភាឯកបៈដែលមានតែតំណាងរាស្ត្រមកពីគណៈបកប្រជាជនបានចំណាយពេល ជំនាញរ៉ាប់រងនឹងត្រូវបន្តអនុម័តនៅថ្ងៃសុក្រនេះយើងបញ្ចប់នីតិទេសនាខ្សែរ៉ាប់រងមានលើព្រឹកនេះដោយមើលទៅលើកសែតក៏សន្តិភាពជាថ្មីម្ដងទៀតសពនេះជាហ៊ានកងរដ្ឋាសន្តិភាពបានធ្វើមានទៅភូមិនិវត្តកសែតបានសរសេរថាសពនេះជាហ៊ានកម្ពុជាពីរូបនៃកងរដ្ឋាសន្តិភាពក្រោមឆាតអង្គការសហប្រជាជាតិបានបញ្ជូនមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅវិលៀមម៉ោង7:30ថ្ងៃទី23មិថុនាសពនេះជាហ៊ានកម្
អ្នកបច្ចេកទេសចម្រោះសាស្ត្រខ្មែរនិងបារាំងរួមគ្នាស្រាវជ្រាវអំពីវិធីបំផ្លាញឯកសារចាស់ចាស់ពីសម័យមុនពីទម្រង់ដើមឲ្យទៅជាឌីជីថលដើម្បីសម្រួលការរក្សាទុកការផ្សព្វផ្សាយនិងការស្រាវជ្រាវការពីជាង10ឆ្នាំមុនបានអាសាសល់ទួសម័យខ្មែរក្រហមត្រូវបានដឹកយកទៅជួសជុលនិងចម្លងជាឌីជីថលនៅប្រទេសបារាំងតាមរយៈគម្រោងរបស់មជ្ឈមណ្ឌលបុប្ផាណាប៉ុន្តែបច្ចុប្បន្ននេះក្រុមអ្នកបច្ចេកទេសបាននិងកំពុងធ្វើ
សំឡេងនៃបទចម្រៀងអភិវឌ្ឍផលិតក្នុងរបបកម្ពុជាប្រជាធិបតេយ្យមួយបែបនេះត្រូវបានបំផ្លែងពីខ្សែអាប់សំឡេងឬហ្វីលកុនឲ្យទៅជាឌីជីថលនៅពេលវាខូចគុណភាពខ្លះៗឥឡូវយើងអាចស្ដាប់បទចម្រៀងទាំងនេះបាននៅតាមអ៊ីនធឺណិតឬនៅតាមមជ្ឈមណ្ឌលរក្សាបណ្ណសារមួយចំនួនដូចជាមជ្ឈមណ្ឌលធនធានសាធារណៈបុព្វាណាជាដើមដោយសារផ្សិតសំណើមខ្លាំងពេកកំដៅជ្រុលពេក ឬនិយាយឲ្យខ្លីដោយសារការរក្សាទុកមិនបានត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសឯកសារខ្លះខូចខ្លាំងជាងនេះទៅទៀត Yeah.
បានស្ដារសម័យខ្មែរក្រហមជាច្រើនទៀតបានខូចទាំងស្រុងសម្ពុះលែងបានហើយបាត់បង់តែម្ដងទៅទៅប្រព័ន្ធរបស់កម្ពុជាដែលផលិតសកលគ្នានេះនៅសល់តែទូកប៉ុណ្ណោះហើយត្រូវបានសង្គ្រោះរក្សាទុកនិងផ្សព្វផ្សាយការចម្លងទិន្នន័យបានស្ដារពីទម្រង់ដើមមានជាអាចក្រដាសខ្សែអាចឬហ្វីលកុនឲ្យទៅជាទម្រង់ឌីជីថលគឺជាខ្សែសង្វាក់ការងារដែលពឹងអាស្រ័យលើបច្ចេកវិទ្យាព័ត៌មានជាចម្បងការពីថ្ងៃទី23ខែមិថុនាឆ្នាំ2019លោក
giờ tới cho phần vốn của anh mà để hai đạo để cho mình tới phải cho mình cảm thấy được sấy và như là thế thì vậy và chắc khi mà tăng sông suối nằm bồn thật quá nơi bên lý ta áp lệ nó áp lệ vật mà nó xa sẽ tồn là bọc mạch khó bên mình sẽ là thành sản phẩm để cảm thấy đặc tài từ bộ ngón trong số ốc quân sụ và đang đại bàn chào ông người ấy bước trong một sự thiết trong khi nhạc sai khiêu này qua mình được chia này vừa chia sang một cái kia cảm thấy hay là sản phẩm chỉ là thịt nấu nó bất chống trên đã sao chết hay còn mình xịt đi hao giờ cả thì vậy hay năng cả ao tầm lầy để lừa bắn xa và vật xa chịu sẽ bắn xa không phải khai khó nữa mình nên chỉ chuẩn bị nhận bỏ phục trong thế còn tại công sao chưa riêng nhóm miến chuẩn bị những vật chai cái thế lứa cả thì vậy hao năng vật chai cái thế nông cá thu mấy ao giả tin là này cái ổn lắm ai bị chui từ khung program computer bán, hay ai ở nhà sao chơi luôn, quạt ai lục lô bán đầu sưu, hay là lục bán bò miến, chả lốt, tam để quạt trong bán. Đối với này, sum nuôi thả sum khán vì sum khán ấy, tôi dùng khai tham miến thả bán trái na để quạt cùng phụ thừa ca lư ca kia đẹp, hay là ca sao chơi luôn đồng bay. Dạ xa phần mai phần mùa luôn ai cả xa đã có nước phức bàn tay dưỡng đăng thá bật chay cái tích phòng mình được chia tâm được thịp xem để quạt ba ba nó đối chí nơi mình tổng lật là lợi lúc mình toàn miễn thả bàn năng mối để bàn sao chú yếu làm bây thương mấy bằng cách tâm được thi phòng mình được chia trong computer làm bây thương mấy ở càng nghề quạt nó lươn chi muốn ban và sai chi muốn hái rạ xa túc ai cả xa thì óc núc chia không tùm rúng nuôi người địch không tùm rúng digital để ai túc ban chú số cả ta để ai mặc bóng hái môi chết là để còn túc chia tùm rúng digital là hái ta thường mấy ai ao nhà sao chiếu nó ai xa mà dạ computer nó còn ai có lúc lộ khơi ngại cả xa thì nó đau nhì xuống tôi sẽ nhớ chỉ càng nghĩa đấy là công nghệ sao chiếu này còn được chia nơi sẽ là tịnh nổ nữa cùng cùng tay xã ca cho mùi năng sẽ có thể sẽ lại trên chế ngay năng sẽ thả bàn sao chiếu trên chế làm bấy phương ca lưu lưu năng chắc đa mong mà thôi ôi gặp chất đào màu đấy cả bóng hàng rồi bóng lại miếng ban cũng với chỉ thiết xa bà rắn đào miếng cả bóng lại thiết xa máy tam rồi dân rồi lặp tam lúc bạn tham tới đà rã đã chia lúc đầu tiên mà chạm đồ lại là cảm giới và miền hoạt biến là trong sản xuất lúc đài lúc bạn pháp một phí ca đại giá nâng sắp sát bằng sạc mai cửa hôm nơi không mà chạm đồ rồi bỏ lúc chán của chạy thả ca bằng hai chạy xe chẳng bao mà nếu như trời bàn sự kiện xa mỗi chạm đồ xa cảm chia đó được mà hỏi nhưng bàn cực thì là tập hiếp để dân hại tôi vô chạy xe đã mong từ cả cho cọ anh ta dừng chỉ đào chẳng biết ban phải phải ông là tập thiệt
ในโครงการจองกรองเอกสารในขนมบอกไม้กระห้องนำไปซอกซ้ายเอาสาธารณะจนอย่างในขนมปฏิทินต่างๆกลายปฏิทินอาจจะตัวบานปรมีนอาจสวายโรคโยปรมีนแต่ปลายปลายบานเราจะลุ่มเรียดอยมันเกิดลายมันเกิดประจุในใหญ่เตะมันได้ปัจจัยเตะได้ยังเมียนนั่นคือยังมันยังมันปลายปลายปัจจัยเตะมวยแต่ในทางเมียนแหละกันนะที่กาปอดจูนได้เกิดลายมันได้ปัจจัยเชียร์นั่งอายปลายปลายบานซอมทรอปในขนมสถานเพียบริการเชียร์ยังเปย์ปัจจุบันให้ปัจจัยเตะได้คาสลานใหญ่ดังบานมาในยมเมื่อคืนทางเมียนไปย้อนมันได้เตรียมเตียนในการเงียชราเฮยุ่งวายรอมสมบัติบ้านยังมีประกอบตนในยังให้ทำดัตเตอร์เบสนั่นนะจีเล็กขนาดอิเล็กทรอนิกส์ได้ยังไปโจลปอร์มีนโจลดึกน้องตนในของนั้นให้ได้เนื้อสารตามชื่ออาคือการสไปน์โรคไอกระซ่าหรือปอร์มีนตามประกอบตนในของบ้านกิบเซ่การสไปน์โรคสมาชิกกรมปรุษาบัตรชวนของสมัยใหม่หอมให้กลายเป็นโนเทคือยังมีจีกอนจีไอกระซ่าขอสมเด็จบาจีวัตถุต่างจะสไปน์โดยจีแทนตีหรือนายสะสมรู้ไหมจุดไหนยังมีคนไอ้กษัตริย์แดนเยี่ยมปีระบบไมค์หอมคนระบบไมค์หอมแต่รองได้ผลิตในช่วงสมัยไมค์หอมนี้ยังกรอนแต่ดังทางเมียนส่วนแบบทว่าไปมุนเมาเมียนตัวแม่ตัวน้องไอ้จมูกในทางบรังยาตัวจูโจลหรือตัวหลอดเมาไว้อย่างไม่ยังยังมันจะบาดอะไรเด้คนไทยดังทางเมียนก่อนสมัยกระห้องได้ผลิตในขนมสมัยสมัยกระห้องนั่นแล้วนี่คือสถาบันจูโจลให้ให้บานตัวหลอดเมาสดใหม่ยังให้แซมโดบพาน้ำเมียนจราจรเก่งต่อไปนี้เจ้าขยมสมจุนจำเรียกชื่อมั้ยนักงานรีสอร์ทที่ระพิบระบ้าจิตมันเจ้าดารุงเรืองតាមមានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr លោកអ្នកនាងសាជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំង FE នៅព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយបន្តពីនេះគឺជាកម្មវិធីព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 8:30 នាទីខាងមុខនេះលោកអ្នកនាងបានស្ដាប់កម្មវិធីព័ត៌មានខ្លីដែលនឹងជម្រាបជូនលោកអ្នកនូវព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោកវិទ្យុបារាំងអន្តរជាតិសូមអរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកនាងដែលតែងតែគាំទ្រការផ្សាយរបស់យើងសូមអរគុណសិហាដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសពេលនេះនាងខ្ញុំអមរជនានិងសក្ការីនៅវិទ្យុបារាំងទាំងអស់សូមអរគុណសូមជម្រាបលា លោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង។